ខ្ញុំបានជួយឆ្ងល់ដល់កម្រិតមិនអីវាមិនបងប្រាប់ត្រង់ពីរឿងឃុំពោះបើស្រីចង់ចោតបងថាដឹងស្រើទៅវិញ ថាបារាំងមកដល់មានថាកំបិតនៃនៅក្នុងស្រោមវាជាចេះព្រមតូចត្រមិញ ក្នុងស្រោមវិជាចេះព្រមតូចប្រមិញចេះច្បាំងប្រើប្រាំងបានពេញលិញអង្គទុកតមនិញការពារខ្លួនវិជាជីវៈអ្នករកនៅផុតទុកមកសៅរស់សំសួនយើងរស់ពងដោះទ្របហុកទូនប្តីកូនប្រពន្ធរកសំរុំ ពុទ្ធវិសែងបំផុតណានួនល្អអើយតបថ្ងៃបងកាន់ធោប្រពុទ្ធវិសែងបំផុត
tay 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 Bye.
ស្រោកផ្លូវដោះបងឆ្លៃប្រាប់ស្រីត្រូវទាំងអស់ស្រីមុំឆុងស្រោកកំដោះដៃ Lia san, ah, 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 ah.